អូយថ្ងៃនេះតែខ្លួនតាណាខ្ជូតមែន ថ្ងៃហ្នឹងថាទៅទិញទូកៅអៅមួយ ទូកៅគេចុះនៅផ្ទះមានទូកៅហ៎ ទូកៅអៅនៅផ្ទះមានប៉ុន្តែខ្ញុំឃើញទូនៅហាងងក់ខ្ជូតខ្ជូតណាស់ អូឲ្យតែឃើញខ្ជូតនឹងទិញមក ចង់ទៅទិញ ចង់ទិញហ៎ហើយបានតែគេជូនទៅ ហើយវាយជូនទៅ ឥឡូវសុំកាហ្វេមួយកែវមកយ៉ាងញ៉ាំជូនទៅOK អត់ ចឹងក៏បានដែរ អឺដល់ចឹងយើងយកចិត្តទៅណោះឥឡូវឲ្យបងជូនតាណាឥឡូវហាងនៅណាឥឡូវហ្នឹង ហាងមែននៅមុខក៏ហ្មងសាពាំងដល់យើងហ្នឹង ដល់ផ្សារឥឡូវបាត់ដបងហ៎ បាត់ដបងបាត់ដបងខ្ញុំឃើញគាត់ឡាយអូឥឡូវទៅមើលដល់ហាងនេះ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 បងដល់ហើយហាងគេឡើងប៉ុណ្ ជាង ណា ណៃចឹងមែនជាងណៃចឹងមែន ហ្នឹងហើយជាងណៃមានលក់គ្រឿងអគ្គិសនីគ្រប់ភេទហ្នឹង និយាយចឹងសមលាបក្រែមកហើយហ្មងតានេះអានេះធំចឹងថ្លៃអត់បងថ្លៃប៉ុន្មានដែរ អាហ្នឹងតម្លៃ40រៀលបង 6 10ម៉ឺនហ្នឹង ហើយ6 10ម៉ឺនលោកអើយក៏អីអង្គុយឡើងទុនស្អាត ស្អាតណាស់អូនភ្លើង3ពណ៌ ញ៉ែ ឥឡូវជួបចាស់ហាងផ្ទាល់បងប្អូនគ្នា ប្រភេទអើយមកកញ្ចក់អូន អូយហើយតម្លៃម៉ែហ្នឹងបងថ្លៃអត់ខ្ញុំមកនេះអត់ ធូរមែនតើអូន85ទេអូន 85 5ដុល្លារណាបើ promotion ណា 85 ចា ហើយក៏អីអង្គុយមួយទៀតហើយបាយមើលទូគេនេះ បង promotion មុនចូលឆ្នាំ ហើយ ចិនអូន ហើយ 30% ហើយបើយើងមិនទិញទៅអង្ការទេ85 free ដឹកអូន Promotion free ដឹក នេះបង ជូន promotion 30%មុនចូលឆ្នាំចិន អូ និយាយទៅ my ទូក god អីអីហ្នឹងគឺបង promotion 30%ទាំងអស់ហើយបាន អូយហើយ85 ឥឡូវសួរ 85ហើយបាយចំណេញតែបើ85ចាំយ៉ានេះមួយទៀតអូយបងស្រងនេះឃើញតាម Facebook យំមិញហ៎ ចប់ហើយ ស្អាតស្អាតខ្លាំងអានេះផ្អែកបានទេបង អាចបានបងអាចធ្វើជាខែបានទៀត អូយ ហើយតម្លៃប៉ុន្មានហ្នឹងបង អាហ្នឹង135យើងទទួលបានសាឡុងមួយ12ខ្នាត2និងអឺនេះមួយ 135 ម៉ែ តម្លៃប៉ុណ្ណឹង អានេះយើងតាំងកាបូបកញ្ចក់ឆ្លោះហើយលេងដាក់កៅអៅយ៉ាអានេះមានសោមមានអីរបស់គេទៀតហ៎អែមញាក់អូខែខែអញ្ចឹងមិនយូរហ្នឹងណា អស់ទិញអស់មួយហាងហ្នឹងហ្មង គេមិនមានលក់តែធំខែធំទូឯណាកំរាលពូកហើយពូកហ្នឹងក៏មានដែរ អូទាំងទិញមួយសេតហ្នឹងហើយមិនទៅរកណាទៀតចឹង អត់ទេទុនស្រួលខ្លាំងនេះចង់មើលអីដាក់ផ្ទះបាយតិចអីនេះ មិនដឹងអស់ប៉ុន្មានហ្នឹងឯនេះ អូយស្អាតស្អាតណាស់ណ ជុំវ៉ាន់ចានមែ សំខាន់នេះអាកំហបិទអូតូស្អាតបងបងតម្លៃមែន ហេហើយបងបើកលក់កន្លែងលក់ការ៉េមមែននេះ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 មកមើលអាទូចនេះនេះនេះអានេះមិនដែរ ស្អាតអីខ្ជូតអានេះអើយជើងដាក់ម៉ាស៊ីនមកកៅអៅឯងនេះឲ្យបើយើងទិញម៉ាស៊ីនមកកៅអៅ បានបងបាន នេះយកពណ៌នេះមកនេះ OK អឺអូនមិញអត់បានទិញម៉ាស៊ីនបោកនេះឥឡូវបងថែមសាប៊ូបោកកៅអៅនេះមួយ ទិញម៉ាស៊ីនបោកមួយ free សាប៊ូនឹងម្ដង ហ្នឹងហើយហ្នឹងហើយហើយទីទៀតបងឲ្យជាងគាត់ដឹកទៅតម្លងឲ្យដល់ផ្ទះហ្មងម៉ាស៊ីនបោកនេះសម្រាប់ណៃមានបញ្ហាអីទីហោថាប្រើប្រើទៅវាមានបញ្ហាឬក៏អត់ចេះប្រើកន្លែងណាមួយតែមកគឺបងមានជាងទៅមើលឲ្យដល់ផ្ទះហ្មងចំពោះការធានាគឺធានាមួយឆ្នាំទៅលើសេវាកម្មជួសជុលណា ប្រើដោយទំនុកចិត្ត ប្រើដោយទំនុកចិត្ត បងមួយអរគុណណាស់នេះរបស់ free បងណ គិតលុយឲ្យបងឲ្យចាំអីក្នុងថ្ងៃគេដឹកហ៎បង បាទបាទទុកចិត្តលើហាង បាទបាទ